បាទសូមគ្រប់នឹងជំរាបសួរទៅជើងគូ b68.com បងប្អូនខ្ញុំបាទឈ្មោះច័ន្ទមីគៀខ្ញុំឈ្មោះយ៉ាវិនបាទនៅព្រឹកនេះដែរត្រូវថ្ងៃទី10ខែកក្កដាឆ្នាំ2019សម្រាប់ពួកយើងទាំងពីរនេះមានព័ត៌មានច្រើនសម្រាប់វិញចែកជូនដល់អតិថិជនយើងក្នុងការវិនិយោគក្នុងវិស័យ Forex មួយនេះបាទតើកញ្ញាយ៉ាវិនមានព័ត៌មានអីសម្រាប់ចែកជូនដល់អតិថិជនរបស់យើងបាទចាថ្ងៃនេះខ្ញុំមានព័ត៌មានមួយគឺ Power ចាបាទហើយសម្រាប់ខ្ញុំវិញលើកយកតម្លៃហាងឆៃមៀមកធ្វើការបោះស្រាយដើម្បីញើចែកជូនទៅដល់អតិថិជនរបស់យើងក្នុងការវិនិយោគក្នុងវិស័យ Forex បាទជាកិច្ចបន្ទាប់ខ្ញុំបាទសូមលើកយកបាទតម្លៃហាងឆៃមៀបាទបាត់បាទសន្តោសបាត់បើកផ្សារការពីរអ៊ីសិនមិញហើយថ្ងៃហ្នឹងបាទការពីរអ៊ីសិនមិញយើងបើកផ្សារនៅក្នុងតម្លៃបាទគឺ 13.95.31 ហើយតម្លៃហាយក្នុងតម្លៃបាទ 13.99.72 ហើយតម្លៃលោក្នុងតម្លៃបាទគឺ 13.85.8 គុណបាទតម្លៃខ្លោះផ្សារគឺយើងខ្លោះផ្សារក្នុងតម្លៃបាទ 13.91.51 បាទតាក់ទងទៅនឹងបំរែមូលលេខវាការពីងសមិញគឺយើងបំរែមូលរហូតទៅដល់ការបាទគឺ74លេខបាទគឺ13លេខជាងការពីងសមិញហើយថ្ងៃហ្នឹងបាទសម្រាប់ថ្ងៃហ្នឹងណាយើងបើកផ្សារនៅក្នុងតម្លៃគឺ 13.91.51 ដូចគ្នាបាទកៅថ្ងៃហ្នឹងបាទអញ្ចឹងសម្រាប់ព័ត៌មានដែលខ្ញុំដកស្រង់គូចេញតាក់ទងទៅនឹងលោក Fab ក៏ឡើងនិយាយបាទគឺលោកចរងហូវែគាត់ឡើងនិយាយអំពីការថ្លែងសកម្មភាពការពារយុវមិញគាត់មានសំណួរច្រើនដែរបាទសភាចោតសួរទៅលោកគាត់តើលោកច្រងភពវែគាត់អាចមានគូម្ដងកាត់បន្ថយអត្រាការប្រាក់ដែរទេបាទតើទាំងនេះហើយដែលលោកច្រងភពវែគាត់និយាយការពារយុវមិញគឺរាល់សំណួរដែរសភាសួរគាត់មិនទាន់បានឆ្លើយតបទៅនឹងបាទទៅនឹងសភាដែលចោតសួរគាត់ថាគាត់មានគូម្ដងចង់កាត់បន្ថយអត្រាការប្រាក់ទេតាមគំនិតលើកគូម្ដងរបស់ច្រងពូលោកច្រងពូវែគាត់ជាអ្នកតម្លើងអត្រាការប្រាក់គាត់រយៈពេល8ឆ្នាំហើយបាទគឺមិនទាន់សហរដ្ឋអាមេរិកគឺមិនទាន់បានកាត់បន្ថយអត្រាការប្រាក់ទេអញ្ចឹងលោក Fed តើលោកច្រងពូវែគាត់នៅតែចង់តម្លើងអត្រាការប្រាក់ទៅទៀតគាត់អត់ចង់កាត់បន្ថយទេគាត់ចង់និយាយថាមុខមាត់គាត់ជាអ្នកតម្លើងអត្រាការប្រាក់ហើយគាត់មិនចង់កាត់បន្ថយអត្រាការប្រាក់ទៅវិញទេហើយតាក់ទងយុមិញគាត់ក៏ឆ្លើយនឹងសំណួរមួយបន្តិចទួចតាក់ទងនឹងថាគាត់ចង់រកវិធីសាស្ត្របែបផ្សេងដើម្បីកាត់បន្ថយអត្រាការប្រាក់មួយនេះបាទហើយតាក់ទងទៅនឹងការពិគ្រោះមិញដែរបាទលោកច្រកពុវ៉ែដែលគាត់ទៅពិភាក្សាគ្នាជាមួយសុភាគាត់នឹងអាចមានគូម្ដងកាត់បន្ថយអត្រាការប្រាក់គាត់ថាបើសិនជាដល់ពេលដល់សំរុំណាមួយគាត់នឹងកាត់បន្ថយអត្រាការប្រាក់មួយនេះបាទបើសិនជាយុគនេះតកតងទាំងលោកច្រំពូវ៉ែដែលគាត់ឡើងនិយាយភាសាទៀតបើសិនគាត់មានគូម្ដងឬគាត់និយាយតកតងទាំងការកាត់បន្ថយអត្រាការប្រាក់អញ្ចឹងធ្វើឲ្យតម្លៃហាងឆេងនេះមានការបកឡើងកាន់ខ្លាំងរហូតបាទចាប់ពីបាទគឺ30ទៅ40លេខនោះការបើសិនលោកច្រំពូវ៉ែគាត់កាត់បន្ថយអត្រាការប្រាក់មិនមែនតើបាទហើយមួយទៀតតកតងទាំងបាទគឺសង្គ្រាមកោះតៃវ៉ាន់ជាមួយចិនបាទគឺកោះតៃវ៉ាន់គាត់បានទិញសំបាទពីរដ្ឋច្រើនគ្រឿងបាទជាអាវុធជាដើមទាំងពីសហរដ្ឋអាមេរិកក៏គ្រប់គ្រងទៅដល់កោះតៃវ៉ាន់ដែរដើម្បីបាយវាលុកទៅប្រទេសចិនតែប្រទេសចិនគាត់ក៏មានបាទគឺជាកោះចបាំងដែរហើយប្រទេសចិនក៏ស្នើសុំទៅសហរដ្ឋអាមេរិកកុំឲ្យលួចបាទគឺសំធិវុធទៅដល់ឲ្យប្រទេសកោះតៃវ៉ាន់ទៅទៀតគឺគាត់ចង់មានសកម្មភាពកាត់ឡើងទេណាមួយយើងគិតទៅចិនក៏ចង់បានកោះតៃវ៉ាន់វិញដែរបាទអានមួយនេះវិញទៀតតាក់ទងទៅនឹងមួយផ្នែកទៀតបាទគឺយើងដឹងស្រាប់ហើយលោកដូណាល់ត្រាំគាត់ប្រជុំ G20 ជាមួយលោកស៊ីជីងពីងកាលពីថ្ងៃបាទចាប់ដើមមុនប
ាថ្ងៃ28 29គឺមានការប្រងព្រៀងមួយប៉ុន្តែមិនតន់ជាលេខលាក់អសរទេគឺយើងប្រងព្រៀងដល់មាត់តងមាត់អញ្ចឹងមិនតន់មានលេខលាក់ជាអសរណាមួយទេបើសិនជាលោកលោកណាត្រាំខ្វះកលាពីសម្ដីណាមួយអញ្ចឹងក៏អាចធ្វើឲ្យថ្លៃហាងឆេមីមានការឡើងដែរបាទហើយការប្រជុំជី20គឺយើងនឹងស្រាប់ថាគឺជាការបើកគម្រោងមួយដល់ក្រុមហ៊ុន Huawei ដើម្បីមានការដំណើរការការជា upload តាម Play Store Android ច្បាស់មានការដំណើរការវិញនេះជាការប្រជុំមួយដល់ល្អដែរបាទហើយសម្រាប់ព័ត៌មានថ្លៃហាងឆេមីខ្ញុំសូមបញ្ចប់ដំណឹងហើយនឹងជួបកញ្ញាយ៉ាវិនដើម្បីធ្វើការបកស្រាយទៅលើ Frenzy ឬក៏បាហាឆេមីមួយទៀតបាទសូមអរគុណនេះនេះខ្ញុំសូមលើកយកផៅមកនិយាយចា៎ថ្លៃបើផ្សារគឺ 1.25 ដល់3ថ្លៃហាយ 1.25 ដល់6ថ្លៃលោ 1.24 41ថ្លៃក្លោ 1.24 64ហើយយើងបើផ្សារនៅថ្ងៃនេះគឺ 1.25 ដល់3ចា៎ហើយយើងកម្រិតរូបភាពគឺ 75% ចា៎ហើយនៅថ្ងៃនេះគឺខ្ញុំលើកព័ត៌មានមួយយកមកនិយាយចាញ់ពី investing.com ចា៎គឺនៅម៉ោង3កន្លះយើងនេះគឺយើងនឹងមានព័ត៌មាន2ចេញទី1គឺ GDP ប្រចាំខែហើយទី2គឺយើងនឹងចេញព័ត៌មានមួយទៀតដែលតកតងអំពី manufacturing production ប្រចាំខែចា៎ចា៎ពេលនេះព័ត៌មានមកមកហើយតើលោកមេធាវីមានអ្វីបន្ថែមទៀតទេចា៎បាទខ្ញុំក៏មានអ្វីបន្ថែមដែរអញ្ចឹងបើសិនជាពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម Facebook មានចំណងតកតងនឹងការជួញដូរទៅលើឧបករណ៍នេសាទអាចជំនះតំណងខ្ញុំបាទតាមលេខទូរស័ព្ទ010 5648 44ចា៎096 2006 156ពេលនេះពួកយើងទាំងពីរនាក់សូមអរគុណសូមជម្រាបលា GFG Investment Now everyone can dread gold